តម្លៃកសិកម្មជាក់ស្ដែងបច្ចុប្បន្នកម្ពុជាយើង 75% ប្រជាពលរដ្ឋដែលប្រកបមុខរបរកសិកម្មប៉ុន្តែរឿងតម្លៃបាទតម្លៃវិញគឺអត់ឆ្លើយតបជាមួយនឹងការចំណាយរបស់បងប្អូនកសិករទេណាដូចខ្ញុំតែនិយាយនឹងថាក៏លន់គ្រាន់តែបង្អើស្អាងខ្យងជីឡើងថ្លៃបាត់គ្រាន់តែរដូវខ្យល់ធ្លាក់រំហើយខុសរដូវពីជើងមកត្បូងស្រឹងចុះថោដល់ដូច្នេះតើគឺថាការចំណាយរបស់បងប្អូនកសិករហើយនឹងអាការលក់ចេញនៅកសិកម្មរបស់គាត់តើអាចឆ្លើយតបគ្នាអត់អាគាត់ទិញជីទិញថ្នាំមកបាញ់ថ្លៃដល់ពេលគាត់លក់ស្រូវទៅវិញលក់កឡូមទៅវិញថោតើគាត់មានកម្លាំងចិត្តធ្វើកសិកម្មដែរទេតើគាត់មានកម្លាំងចិត្តទៅភ្ជួរស្រែផ្សាព្រោះស្រូវដែរទេនៅពេលដែលលក់ផលិតផលបានទៀតអានេះជាបញ្ហាហើយជាគេហៅថាសេដ្ឋកិច្ច down របស់បងប្អូនប្រជាកសិករហើយតែប្រទេសជាតិយើងមានប្រជាពលរដ្ឋទុនខ្សោយខាងសេដ្ឋកិច្ចហើយគាត់សង្ឃឹមថាជាតិយើងខ្លាំងណាស់សោះទ្រឹស្ដីខ្ញុំមួយខ្ញុំថាឲ្យរៀបខ្លាំងទីមួយទើបមុខមាត់ជាតិបានរីកចម្រើននៅលើឆាកអន្តរជាតិអញ្ចឹងយើងធានាបានតែពីម្ដងដោយលោកមន្ត្រីចាប់ពីបានមានសាសថាយើងដាក់ចេញហើយតើយើងមានវិធីសាស្ត្រអីឲ្យធ្វើបានទៅរួចយើងធ្វើបាននៅពេលដែលយើងមានចំណេញ2ភាគ3នៅក្នុងរដ្ឋាភិបាលឬក៏ដឹកនាំប្រទេសតែម្ដងគឺយើងស្នើឲ្យមានកញ្ចក់ថវិកាមួយត្រួតត្រងហានិភ័យកសិផលរបស់ប្រជាកសិករប្រទេសគេធ្វើបានខ្មែរក៏ធ្វើបានដែរហើយធ្វើតាមលទ្ធភាពខ្មែរដែលអាចធ្វើទៅបានយើងកុំរឹបទេយើងកុំយល់អេសដល់សោះហើយដើរចេញពីបញ្ហាអញ្ចឹងម្ចាស់ឆ្នោតនៅតែស្លាប់នៅតែវេទនាកសិករនៅតែរងទុក្ខយើងត្រូវតែប្រឈមមុខត្រូវតែខ្វះខ្វាយដោះស្រាយជូនប្រជាកសិករតាមរយៈសិទ្ធិរបស់យើងជាអ្នកនយោបាយទីនេះខលបច្ចេកទេសគណៈបកយុវជនកម្ពុជាបើសិនជាឈ្នះឆ្នោតភាគច្រើននៅក្នុងរដ្ឋាភិបាលអាចទៅដឹកនាំប្រទេសយើងនឹងប្រកាសតម្លៃមុនបងប្អូនប្រជាប្រដ្ឋតាមឃើញទេពីមុនមកប្រជាប្រដ្ឋធ្វើស្រែប្រវាក់មេឃតែដល់ពេលរដ្ឋាភិបាលគណៈបកយុវជនកម្ពុជាឡើងកាន់កាប់ប្រទេសឡើងដឹកនាំប្រទេសគឺប្រជាប្រដ្ឋនឹងធ្វើស្រែមើលឃើញតម្លៃជាក់ស្ដែងបច្ចុប្បន្នប្រជាប្រដ្ឋកសិករធ្វើស្រែប្រវាក់មេឃផងប្រវាក់មាត់ឈ្មួញផងតាមអំពើចិត្តដែលគេដាក់អញ្ចឹងគណៈបកយុវជនគឺយើងនឹងចេញអត្រាតម្លៃរដ្ឋកសិកម្មទាំងអស់ក្នុងឆ្នាំនេះបានតម្លៃប៉ុណ្ណេះឧទាហរណ៍ស្រូវតម្លៃប៉ុណ្ណេះពោតតម្លៃប៉ុណ្ណេះល្ងតម្លៃប៉ុណ្ណេះតឡូមីតម្លៃប៉ុណ្ណេះអញ្ចឹងប្រជាពលរដ្ឋបានឃើញហើយនៅតាមការកសិកម្មរបស់រដ្ឋាភិបាលយើងអញ្ចឹងគាត់អាចជឿរឿងដាំនៅមុខរបរណាមួយដែលគាត់ចង់ដាំអញ្ចឹងគាត់អត់មានធ្វើស្រែប្រវាស់មាត់ឈ្មោះទៀតទេគឺគាត់ធ្វើកសិកម្មគឺឃើញតម្លៃពិតប្រាកដក៏ប៉ុន្តែនៅពេលការលក់បើសិនជាទៀតជាងការប្រកាសរបស់រដ្ឋាភិបាលអញ្ចឹងរដ្ឋាភិបាលមានកាតព្វកិច្ចមួយបច្ចេកលឿនរដ្ឋទៅទិញធានាឲ្យគាត់នៅដាក់ស្តុកគាត់យើងមិនមែនទិញបោះចោលទេគឺយើងទិញស្តុកក្នុងរដ្ឋនៅក្នុងឃ្លាំងរដ្ឋហើយចាំដល់ពេលឈ្មោះត្រូវការយើងបច្ចេកលក់ឈ្មោះទៅវិញអាហ្នឹងហៅថាធានាតម្លៃជូនកសិករយើងធ្វើបានសម្រាប់ជូនចាក់ឆ្នោតខ្ញុំពិតស្រាប់ប្រកាសថាគណៈបកយុវជនធ្វើបានបើសិនជាយើងកាន់គណនីថវិការដ្ឋយើងធ្វើបានពីព្រោះយើងកាត់បន្ថយភាពពុកអលួយយើងរឹតវិនិយោគទុនដៃគូសហប្រតិបត្តិការឲ្យបានច្រើនអានេះយើងធ្វើបានអញ្ចឹងចំពោះកសិកម្មយើងចាប់អារម្មណ៍ខ្លាំងណាស់បានយើងដាក់គោលនយោបាយចេញទៀតចំណុចទី2បាទកសិឧស្សាហកម្មអ្នកចំជ្រូកអ្នកចំមន់អីឡើយលោកអ៊ូលែងចំជ្រូកលែងអីអស់ហើយពីព្រោះជ្រូកយួនជ្រូកវៀតណាមគេចំតែ3ខែប៉ុណ្ណឹងហ่ะតែជ្រូកខ្មែរចំ6ខែនៅក្រិនដល់ឡើយក៏ប៉ុន្តែការលក់តម្លៃខុសគ្នាទៀតណាអញ្ចឹងដល់ពេលអាលំហូរជ្រូកចូលពីប្រទេសដទៃវាធ្វើឲ្យកសិករខ្មែរស្លាប់ដោយលក់ទៅទីផ្សារគ្មានទីផ្សារហើយគេតែងតែទិញជ្រូកដែលយកពីស្រុកក្រៅភាសាអីវាធូរថ្លៃបើមិនធូរមិនបើគីមីពេញជ្រូកនោះហើយខ្មែរយើងគឺស៊ីកន្ទក់ដើមចេកយកវាមានគីមីស្អីដល់ពេលគ្នាលក់ទៅថ្លៃស្រែកថាថ្លៃអញ្ចឹងគោលនយោបាយគណៈបកយុវជនយើងគឺយើងសូមផ្អាកលើការនាំចូលពីនិតលក្ខភាពផលិតក្នុងស្រុកឲ្យបានច្រើន
ស្រោចតតម្រូវការបើយើងផលិតទៅខ្វះតម្រូវការយើងអនុញ្ញាតឲ្យនាំចូលតាមមុខដែលទំនិញដែលយើងត្រូវការយើងមិនដឹកគុំមួយនេះយើងអនុវត្តទីផ្សារសេរីប៉ុន្តែមុននឹងអនុវត្តទីផ្សារសេរីយើងត្រូវមើលកាពះម្ចាស់ឆ្នោតយើងដែរយើងត្រូវមើលកូនក្នុងស្រុកយើងដែរយើងមិនអាចសេរីឲ្យគេមកដណ្ដើមឆ្នាំដែរសម្លាប់ម្ចាស់ឆ្នោតយើងបានទេបាទចំពោះទី2